ខ្ញុំឆ្ងល់យូរហើយបងប្អូនឲ្យតែពេលខ្ញុំទៅផ្សារស៊ីខ្ញុំតែងតែកលេចមើលផ្លែឈើនឹងហើយខ្ញុំស្មានតែផ្លែឈើនឹងគឺជាផ្លែគុយព្រោះមើលទៅវាស្តៀងផ្លែគុយខ្លាំងមែនទែនសបកវាហើយរូបរាងរបស់វាហើយខ្ញុំឆ្ងល់ថាចំប្រទេសអូស្ត្រាលីក៏មានផ្លែគុយលក់ដែរខ្ញុំមិនជឿទេថ្ងៃនេះខ្ញុំទិញមក1គីឡូដើម្បីមកស្រាវចម្ងល់ខ្លួនឯងថាតើផ្លែហ្នឹងគឺផ្លែគុយមែនអត់បងប្អូនហើយនៅពេលដែលយើងបកសាច់វាមកផ្លែឈើនេះគឺមិនមែនជាផ្លែគុយទេចាពីព្រោះផ្លែគុយគឺមានសាច់ពណ៌លឿងហើយផ្លែឈើមួយនេះគឺសាច់ពណ៌សហើយសាច់រាងល្ហោះប៉ុន្តែគ្រាប់ធំហើយរសជាតិផ្អែមឆ្ងាញ់មែនទែនបងប្អូនចាប់ចិត្តតែម្ដងហើយខ្ញុំគួរញ៉ាំម្នាក់ឯងអស់តែម្ដងបានទុកឲ្យកូនញ៉ាំទេមើលទៅហើយបើបងប្អូនណាស្គាល់ឈ្មោះផ្លែឈើនេះគឺជួយប្រាប់ខ្ញុំផងចាខ្ញុំប្រហែលជាទុកគ្រាប់ដាំឯពីព្រោះថារសជាតិវាគឺឆ្ងាញ់មែនទែនតែម្ដង